សិស្សប្អូនខ្ញុំមិនណៃទេសុំទោសអ្នកក្លាហានតើលោកឈ្មោះស្អីដែរខ្ញុំមិនកែឈ្មោះមិនកែត្រកូលខ្ញុំបាត់ឈ្មោះកូឆេងកាលពិតគឺជាអ្នកក្លាហានទេកាលពីមុនលោកជាបរិយសន្តិសាររបស់ប្រទេសម៉ង់ហ្គោលអញ្ចឹងហើយបានជាវិជាគុណរបស់លោកខ្លាំងអស់ចាអ្នកក្លាហានខ្ញុំសូមសរសើរដោយស្មោះប៉ុន្តែពេលនេះខ្ញុំមានការសំខាន់ដែលត្រូវធ្វើ10ឆ្នាំក្រោយទៀតខ្ញុំនឹងមកជួបលោកដើម្បីប្រកួតវិជាគុណជាមួយនឹងលោកម្ដងទៀតឡោះបើអញ្ចឹង10ឆ្នាំក្រោយខ្ញុំនឹងមករកចាំលោកនៅកន្លែងចាស់ដដែលទៀតតកូលហួរឯស្ដាប់ឲ្យច្បាស់ណាមិនដល់10ឆ្នាំនេះយើងប្រកាសជាជំរាបមជ្ឈិមនេះឲ្យបានដាច់ស្រេចម្ដងគូអោយសរសើរណាលបងទៅវិញពួកយើងទៅវិញលោកគ្រូអំលោកគ្រូខ្ញុំបាទសូមគោរពជឿជាងអំបាញ់មិញនេះឯកំពុងទៅណាមិញខ្ញុំនៅខាងក្រៅអោះគឺអញ្ចឹងណាអំបាញ់មិញនេះនៅខាងក្រៅខ្ញុំបានយល់ច្រឡំជាមួយនឹងលោកអេសីប៉ុន្តែឥឡូវនេះអស់អីហើយជឿជាងឆាប់គោរពអ្នកក្លាហានគួកភ្លាមទៅអើការពិតជាអ្នកក្លាហានគួកទេអឺខ្ញុំបាទសូមគោរពមិញមានការខុសឆ្គងសូមអភ័យទោសអេលោកអេសីអ្នកដែលមិនដឹងគឺគ្មានទោសទេមួយយ៉ាងទៀតថ្ងៃនេះមានជងយ៉ាងមានសត្រូវមកបៀតបៀនហើយនេះហើយបានជាមានការយល់ច្រឡំលើគ្នាដូចនេះឥឡូវនេះរឿងនេះអស់អីហើយអស់មែនហើយខ្ញុំមកបាញ់មិញនេះខ្ញុំបាននាំក្មេងប្រុសមកម្នាក់ដូច្នេះសំលោកដល់លេខវាទៅជីជីងអញចាប់មនុស្សដែលអ្នកក្លាហានជីងនាំមកឥឡូវគេនៅណាលោកអំគួរខ្ញុំនៅនេះអេកូនគួរកូនមកដល់ចឹងប្រសាណាណែឆាប់គោរពលោកឲ្យស្អីទាំងអស់គ្នាទៅហាគោរពពួកគាត់ទាំងអស់ត្រូវហើយខ្ញុំខ្លាចតែសល់ពេលតិចពេកទេសល់ពេលតិចពេកហេតុអីត្រូវហើយលោកអ៊ំនៅកន្លែងនេះមានអេសីចាស់អេសីធំអេសីក្មេងបើសិនជាឲ្យខ្ញុំគោរពអេសីគ្រប់គ្នានោះអូខ្ញុំខ្លាចតែអេសីម្នាក់នៅក្នុងនោះខ្លាចតែជាជ្រុកខ្វាយទេជួយផងលើកចែកផ្ទះឲ្យជួយផងមកមកមកអរដេរចាន់យើងនៅសម្រាប់ឯងឃើញទៅឯងស្គួរហ៎ខ្ញុំសុំនឹងស្លាប់ណាស់តើមានរឿងអីកើតឡើងខ្ញុំបានកើតអីទេសុំលោកគ្រូដាក់ទោសខ្ញុំបើចុះរឿងបានកើតមិនបានកើតនោះមិនតាក់ទងនឹងយើងទេយើងគ្រាន់តែចង់សួរឯងថាតើមានរឿងអីអឺលោកគ្រូមិញនេះលោកគ្រូចាប់អាឡាត់នោះយកមកឲ្យខ្ញុំគឺយកមកឲ្យខ្ញុំញៀមតើអាឡាត់នឹងវាមានល្បិចច្រើនណាស់វាថាវាឈឺនោមហើយចង់ទៅនោមខ្ញុំចិត្តល្អក៏លេងវាទៅណាស់មិននឹកស្មានថាវាយកធុងលាមកនោះមកគ្របក្បាលខ្ញុំសោះធ្វើឲ្យខ្លួនខ្ញុំប្រឡាក់សុទ្ធតែលាមកឲ្យធុំស្អុយណាស់លាមកវានេះដោយជាគម្រោងឆ្កែទៅទៀតហើយបន្តមកទៀតពេលដែលខ្ញុំមិនបានប្រយ័ត្នវាយកដល់មកភ្ជុំខ្ញុំខ្លាចវាសម្លាប់ខ្ញុំក៏បកគោខ្លួនឲ្យវាចាប់ទៅកូនគួរឯងដូចជាជ្រុលពេកហើយធ្វើឲ្យដុតភ្លើងទៀតបើមានគ្រោះថ្នាក់ដល់ស្លាប់គិតយ៉ាងម៉េចលោកអំគូកំប្រួយឯងខ្ញុំគ្រាន់តែដុតភ្លើងតិចៗនៅក្នុងបន្ទប់ប៉ុណ្ណោះតាខ្ញុំមិនដល់ថ្នាក់សម្លាប់មនុស្សទេអ្នកណាប្រើឲ្យវាធ្វើបាបខ្ញុំឆ្លៀតពេលដែលលោកអំគូកំពុងទៅប្រយុទ្ធគ្នាវាចង់មកធ្វើឃាតខ្ញុំពីក្រៅខ្នងមែនហើយប៉ុន្តែពិតជាមិនបានវាយគ្នាមិនស្គាល់គ្នាមែនអ្នកក្លាហានគូមើលទៅកូនប្រុសរបស់លោកគឺជាមនុស្សម្នាក់ដែលឆ្លៀតវៃណាស់ណោះអោះលោកអីសៃឈឺលោកយល់ច្រឡំហើយកូនគូមិនមែនជាកូនបង្ការរបស់ខ្ញុំទេអូបើអញ្ចឹងម្នាក់នេះគឺគេជាកូនប្រុសរបស់យើងខាងដែលជាបងធំរបស់ខ្ញុំមិននឹកស្មានថាយើងខឹងនៅសល់កូនប្រុសម្នាក់ទៀតសោះប៉ិតមែនហើយការប៉ិតវិជាគុណរបស់អ្នកក្លាហានគួរប៉ាកែជាងប៉ាឈិនឈិនទៅទៀតហើយឯងបានជាអ្នកក្លាហាននាំយើងគួរឲ្យមហັດរៀននៅកន្លែងនេះទៅវិញតាមប៉ិតវិជាគុណទាំងអស់នេះអ្នកក្លាហានអាចបង្ហាត់ដោយផ្ទាល់បានតើ
រឿងនេះនិយាយទៅវែងឆ្ងាយណាស់អោះមាញ់មាញ់ខ្ញុំបានឡើងមកលើភ្នំនេះបានធ្វើឲ្យប៉ាប៉ល់ដល់លោកអេសៃទាំងពីរដូច្នេះសូមអភ័យទោសផងចុះបានអេអបាញ់មាញ់បើកុំទៅលោកមកជួយពួកយើងវាមានឆុងយ៉ាងប្រហែលជាត្រូវចាញ់គេបាត់ទៅហើយជាជីងបើលោកក្រុមរឿងនេះគឺខុសមកពីឯងឲ្យមិនស្គាល់សត្រូវនឹងមិនសោះវាទៅធ្វើឲ្យខូចក៏អស់ខ្ញុំក្រំតែលើគេរីកាថានៅជើងភ្នំមានគេចង់បំផ្លាញសាលាចារឹកបានជាខ្ញុំយល់ច្រឡំលើអ្នកក្លាហានអេរឿងនេះមិនតាក់ទងនឹងលោកអីស្អីទេបើនិយាយឲ្យចំទៅខ្ញុំក៏មានកំហុសខ្លះដែរបើគំតែខ្ញុំវាយផ្ទាំងសាលានោះឲ្យបែកក៏គ្មានការយល់ច្រឡំដូចចឹងដែរសូមអភ័យទោសផងចុះមិនអីទេមែនហើយមនុស្សពីរនាក់ដែលចូលមកវាមានធងយើងយើងបាញ់មិញនេះតើពួកគេជាអ្នកណាទៅម្នាក់ដែលថាខ្លួនឯងជាកូនស្ដីហ៊ុនតួអំបញ្ញមិញឬថាជាកូនរបស់ឈិនជីសឺហាន់អ្នកក្លាហានគូលោកធ្លាប់ជួបនឹងគេទេណែជាង10ឆ្នាំមុននេះខ្ញុំបានបានតាក់ទងជាមួយនឹងមិត្តចាស់នៅម៉ង់ហ្គោលទេហើយនៅក្នុងចំណោមទាហានទាំងអស់ខ្ញុំក៏មិនដែលឮឈ្មោះហូតូនេះដែរហាគឺមកពីអាចង្រៃនេះវាចង់លើកដំកើងឋានៈខ្លួនវាប៉ុណ្ណោះហេតុនេះហើយបានជាវានិយាយប្រេះផ្ដាសអញ្ចឹងអឺត្រូវហើយអំបញ្ញមិញពេលខ្ញុំប្រយុទ្ធជាមួយនឹងវានោះខ្ញុំយល់ឃើញថាកម្លាំងធាតរបស់គេដូចជាមិនធម្មតាទេត្រូវហើយមើលតាមវិជាគុណរបស់គេគឺនៅតំបន់ទី B ហើយម្នាក់ធាត់ដែលនៅជាមួយគេនោះគឺជាសិស្សច្បងរបស់គេគេទាំងពីរអ្នកឡើងមកលួចវាយយើងដោយមិនដឹងខ្លួនធ្វើឲ្យសិស្សប្អូនរបស់ខ្ញុំត្រូវរបួសហើយបើកុំទៅលោកមកតាន់ពេលថ្ងៃនេះមិនដឹងជាពួកខ្ញុំគិតយ៉ាងម៉េចទេចម្លែកមែនបើពីរអ្នកនេះនៅក្នុងប្រទេសទី B ហើយនេះបានជាគេមករឬមានឈងយើងយ៉ាងនេះហើយរឿងនេះនិយាយទៅគឺប្រកាសជាមានពាក្យពន់ដល់លោកគ្រូតាឈុងយៀតហើយអញ្ចឹងអញមើលកំណត់នៅលើផ្ទះសិលានេះមើលតើមានអីពិសេសទេនៅផ្ទះចិត្តចង្អៀតធ្លាប់ចូលក្រោមស្ពានអេលោកអីស្អីអសរទាំងអស់នេះដូចជាគេយកមរៀមដៃទៅឆ្លាក់ណាត្រូវហើយហាចំជាអស់ចាមែនប្រើមរៀមដៃឆ្លាក់អសរនៅលើជញ្ជាំងខ្មន់នេះដូចជាគុណរបស់ព្រះភាសាចូលយិនពិតជាខ្លាំងប្រកាយជាងគេលលងនេះមែនអសរនេះមិនមានលោកគ្រូតាឈុងយិនជាអ្នកសរសេរទេបើអញ្ចឹងជាអ្នកណាទៅវិញនៅពេលដែលលោកគ្រូតាឈុងយិនគាត់នៅពីក្មេងគាត់ស្អប់ជនជាតិជិងដែលចូលឈ្លានពានទឹកដីយើងគាត់ធ្លាប់ដឹកនាំជនជាតិស្នាហាជាតិប្រឆាំងនឹងទាហានជិងតែមកពីកម្លាំងស្ដួយស្ដាងពេកមិនអាចទប់ទល់នឹងពួកទាហានជិងបានត្រូវទៅប្រាជ័យគាត់ក៏អស់សង្ឃឹមក្រោយមកគាត់ក៏ហៅខ្លួនឯងជាមនុស្សស្លាប់រូបសង្ងមនៅក្នុងភ្នំបុរាណដែលនៅត្រូវភ្នំជូឡាងរហូតទោះបីជាយ៉ាងណាក៏មិនព្រមដែរចេញពីភ្នំបុរាណនោះដែរក្រោយមកមានរៀបច្បងនៃគុណនិយមម្នាក់មកដល់ក្រៅភ្នំបុរាណនេះគាត់បានតស៊ូអង្វរអស់7យប់7ថ្ងៃទើបអាចនាំលោកគ្រូចេញពីភ្នំបុរាណនេះបានបានចឹងរៀបច្បងម្នាក់នោះគឺនៅក្នុងចំណោមមនុស្សដែលនៅព្រៃខាងកើតនោះមែនទេបាននិយាយវិជាគុណរៀមច្បងនេះប្រហែលជាប្រកាសជាងព្រៃខាងកើតទៅក្នុងលេខទៅទៀតក៏ប៉ុន្តែដោយសារតែគាត់ជាស្រីភេទមិនចង់បង្ហាញមុខមាត់ពិតប្រាកដដូច្នេះរបស់គាត់នៅក្នុងពិភពពុននេះគ្មានអ្នកណាម្នាក់ដឹងទេក៏ប្រៀមច្បងនេះគាត់ស្រឡាញ់លោកគ្រូខ្ញុំណាស់ក៏ប៉ុន្តែគាត់ជាមនុស្សតិចខ្លាំងមិនប្រមបង្ហាញពីសក្តីស្នេហារបស់ខ្លួនសោះពេលនោះលោកគ្រូខ្ញុំយល់ពីសំណាញ់ចិត្តរបស់នាងដែរតែគាត់មិនអាចបំភ្លេចពីគំនុំរបស់ប្រទេសជាតិបានគាត់ចេះតែនិយាយយកលេសថាសត្រូវមិនអាចកម្ចាត់បានមិនអាចកសាងខ្លួនបានទេគាត់ធ្វើជាមិនដឹងមិនលឺថារៀមច្បងនោះស្រឡាញ់គាត់តែរៀមច្បងនោះស្មានថាលោកគ្រូខ្ញុំមកងាយគាត់គាត់ប្រខំខ្លាំងពេកទឹកលោកគ្រូខ្ញុំជាសត្រូវហើយណាត់លោកគ្រូខ្ញុំប្រយុទ្ធនៅលើភ្នំចំណាននេះ
រៀនច្បងនោះគាត់មានត្រកូលលីងហើយឈ្មោះរបស់គាត់គឺឆាមីងហេតុអីបានជានាងធ្វើអញ្ចឹងវងឈុងយាមលោកមិនបាននិយាយច្រើនទេថ្ងៃនេះទោះជាយ៉ាងណាក៏ដោយខ្ញុំត្រូវទៅប្រកួតជាមួយលោកចង់ប្រកួតយ៉ាងម៉េចនិយាយមកបើនិយាយពីវិជ្ជាគុណនាងប្រកាសជាងខ្ញុំណាខ្ញុំសូមចាញ់នាងទៅចុះចាំម៉ាស៊ីនកាប់ប៉ិនលោកមើងងាយខ្ញុំលេងខាវអ៊ីងខ្ញុំមិនអាចទ្រាំនឹងកំហឹងនេះទេបើសិនជានាងមិននេះអញ្ចឹងទៅហើយខ្ញុំមិនដឹងធ្វើយ៉ាងម៉េចទេចំពោះរឿងប្រកួតនោះត្រាច់ទៅលឿននាងចុះបានប៉ុន្តែមិនទៅប្រកួតត្រូវតដាក់លក្ខខណ្ឌគឺមាន3ខនាងនិយាយមកទី1បើសិនជាខ្ញុំប្រកួតចាញ់លោកខ្ញុំនឹងសម្លាប់ខ្លួននៅទីនេះដើម្បីឲ្យថ្ងៃក្រោយលោកនៅឲ្យស្ងប់ស្ងាត់ទី2បើសិនជាខ្ញុំឈ្នះវិញភ្នំមនុស្សរស់នេះត្រូវតែឲ្យខ្ញុំនៅហើយស្ដាប់បង្គាប់ខ្ញុំមួយជីវិតទី3បើលោកមិនអាចធ្វើតាមសម្ដីខ្ញុំបានទេលោកអាចបោះជាសង្កបានបោះជាអីស័យក៏បានហើយសង់វិហារនៅកំពូលភ្នំចុងណានសាននេះកំដរខ្ញុំ10ឆ្នាំអរៀមច្បងនោះដាក់លក្ខខណ្ឌបែបនេះគឺបានន័យថាចង់បង្ខំឲ្យព្រះធិជាជងយាងយកគាត់ធ្វើជាប្រពន្ធឲ្យបើមិនចឹងត្រូវតែទៅបោះទៅបានត្រូវហើយរៀមច្បងនោះគឺមានគំនិតបែបនេះមែនលោកគ្រូខ្ញុំឆ្លងកាត់ការពិចារណាហើយក៏បានសម្រេចចិត្តគាត់សម្រេចចិត្តថាការប្រកួតនោះទោះបីជាយ៉ាងណាក៏ដោយក៏គាត់សុខចិត្តចុះចាញ់ដែរលោកអេសីឈឺតើពួកគាត់ប្រកួតពីអ្វីខ្លះទៅអ่ะគឺប្រកួតសរសៃអសលលើផ្ទាំងសៃឡននេះត្រូវហើយខ្ញុំចង់ប្រកួតពីកម្លាំងម្រាមដៃរបស់យើងបើអ្នកណាឆ្លាក់លើផ្ទាំងថ្មនេះបានជ្រៅជាងអ្នកនោះឈ្នះខ្ញុំគ្មានសមត្ថភាពបែបនេះទេបើសិនជានាងមានសមត្ថភាពប្រើម្រាមដៃសរសៃអសលនៅលើផ្ទាំងសៃឡននឹងបានខ្ញុំចោះចាញ់នឹងទៅចោះបើអញ្ចឹងលោកចាំបោះជាសង់ឬក៏បោះជាអីស្អីទៅសរសេរថាមិនចេះខ្ញុំសុខចិត្តបោះជាសង់អាចនិយាយថាជាអ្នកក្លាហាននិងជាវីរៈបរិសុទ្ធដល់មិនប្រកបមិនចង់បានផលប្រយោជន៍និងអត់មានស្នេហាអាចនិយាយថាធ្វើបានល្អណាស់ទាំងពីរមុខនេះលោកគ្រូខ្ញុំនៅសល់តែដង្ហើមធំគ្មានពាក្យនិយាយអីទាំងអស់យប់នោះគាត់ក៏បានចាញ់ពីភ្នំមនុស្សរស់ថ្ងៃទី2ក៏បានទៅបោះជាអាចារ្យហើយសង់វិហារតូចមួយនៅក្បែរភ្នំមនុស្សរស់នោះគឺជាវិមានឆុងយាងចំជាអាចារ្យមែនអាចប្រើម្រាមដៃសរសេរអសននៅលើជាងថ្មនោះបានន័យថាវិជ្ជាគុណរបស់រៀមច្បងនោះពិតជាខ្លាំងកែមែនកាលពីលឹកមុនអាចបោកប្រាស់លោកគ្រូខ្ញុំបានមនុស្សស្មានថាថ្ងៃនេះនៅអាចបោកប្រាស់ឯងបានទៀតហើរឿងទាំងអននេះគឺជារឿងអាថ៌កំបាំងឯងត្រូវហើយពេលនោះក្រោយពេលដែលលោកគ្រូខ្ញុំបួសហើយគាត់ក្តៅក្រហាយយ៉ាងខ្លាំងរហូតដល់ថ្ងៃមួយជួបនឹងអ្នកខ្លាំងពូកែម្នាក់ទើបអាចដឹងការពិតឯងមើលទៅមើលកំណប់ពាក្យកណ្ដាលចុងក្រោយនេះគឺវាងទូជឺបានប្រាំរៀមដៃសរសេរណាអោះអើត្រូវហើយត្រូវហើយអញ្ចឹងបានជាអសរនេះខុសគ្នាអឺប៉ុន្តែវិជារបស់វាងទូជឺនោះចេះតែវិជាសន្តំទេបើឲ្យគាត់ប្រើម្រាមដៃសរសេរជាអក្សរនៅលើផ្ទាំងសិលានេះវាជាគុណរបស់គាត់ដូចជាម្ដងម្លឹងទេដឹងគេជាមនុស្សដែលឆ្លៀសវៃលើសគេគេបានស្ដាប់លោកគ្រូខ្ញុំនិយាយរឿងនេះហើយគេក៏យល់ពីមូលហេតុពេលនោះរៀមច្បងត្រកូលលីបានប្រើម្រាមដៃសរសេរលើផ្ទាំងសិលាគាត់បានប្រើម្រាមដៃគោះដុំថ្មការពិតគាត់បានលាក់កំទេចថ្មនៅក្នុងដៃរបស់គាត់ធ្វើឲ្យដុំថ្មនេះភ័យហើយទើបប្រើម្រាមដៃសរសេរជាក្រោយវាងទូលើក៏ប្រើម្រាមដៃដូចគាត់ដែរគេបានសរសេរកំណត់ពាក្យកណ្ដាលនេះនៅលើផ្ទាំងសេឡាសិស្សច្បងលីងចំជាហួហេតុមែនណាគាត់ប្រើល្បិចនេះដើម្បីបង្ខំឲ្យព្រឹទ្ធាចារ្យចុងយើងបួស
ស្នេហាជាអ្វីដែរអាចធ្វើឲ្យមនុស្សលោកឈួតលីលាអស់ប៉ុន្តែបើសិនជាយើងគិតឡើងវិញពេលនោះបើលោកគ្រូខ្ញុំអត់ទៅបួសប្រុសទៅរឿងនេះក៏មិនបានបង្កើតបករបស់យើងនេះដែរក្នុងដំណើររឿងនេះមានឧបសគ្គច្រើនណាស់ត្រូវហើយលោកអីស្អីពួកអាចារ្យហួតទូនោះអស់ឡើងទៅលើភ្នំចុងណានតើមានរឿងអីតាក់ទងក្នុងរឿងអតីតកាលទាំងបញ្ហាគឺស្ថិតនៅត្រង់នេះពេលនោះរៀមច្បងលេងអត់មានទទួលសិស្សណោះទេនៅក្បែរខ្លួនរបស់គាត់មានតែអ្នកបម្រើម្នាក់តែប៉ុណ្ណោះគាត់និងអ្នកបម្រើរបស់គាត់នៅជាមួយគ្នាជិត10ឆ្នាំរៀមច្បងលេងក៏បង្ហាត់វិជ្ជាគុណឲ្យតែអ្នកបម្រើទាំងអស់ក្រោយមករៀមច្បងនេះក៏បង្ហាត់វិជ្ជាគុណដល់កូនសិស្ស2នាក់ទៀតកូនសិស្សច្បងបងអស់គឺលីម៉ော်ឆៅគឺជីដូនលីម៉ော်ឆៅគាត់ចេញអញធ្លាប់ជួបគេអូមិនដល់បានជួបទេប៉ុន្តែកាលពីមុនអ្នកក្លាហានឈើជាមួយលោកគ្រូខ្ញុំបានជួបប្រយុទ្ធជាមួយនឹងនាងគាត់ថានាងមានចិត្តសាហាវណាស់គឺដូចជាខ្លោចដៃហ៊ូសៀវហ្វុងកាលពីមុនអញ្ចឹងត្រូវចំណែកកូនសិស្សរបស់គាត់មួយទៀតគ្រាន់តែដឹងថាមានតកូនឡងប៉ុណ្ណោះអូអញ្ចឹងបានជាពេលដែលខ្ញុំឡើងមកលើភ្នំនេះអីស្អីទាំងអស់ចិត្តទៅហៅខ្ញុំថាព្រេនារីចង់ថាខ្ញុំយកស្រីតកូនឡងនោះមកធ្វើជាប្រពន្ធការពិតមូលហេតុគឺមកពីអញ្ចឹងទេបើគិតទៅថ្ងៃនេះគឺជាថ្ងៃបុណ្យកំណត់អាយុ18ឆ្នាំរបស់ស្រីតកូនឡងនេះហើយក៏ជាថ្ងៃប្រកួតវិជ្ជាគុណរកស្វាមីដែរប្រកួតវិជ្ជាគុណរកស្វាមីការពិតនេះជាពាក្យចចាំអារម្មណ៍ដែលលីមកឈប់ផ្សព្វផ្សាយទេកាលពីមុនហើយអីបានជាលីមកឈើចាក់ចេញពីភ្នំមនុស្សនោះហើយខ្លាចទៅជាស្រីបិសាចដល់សម្លាប់មនុស្សមិនញញើតដៃសោះមូលហេតុទាំងនេះខ្ញុំមិនសូវយល់ទេខ្ញុំគ្រាន់តែដឹងថាមុនពេលនេះមិនយល់ប៉ុន្មានក្នុងពិភពគុណមានពាក្យចចាំអារម្មណ៍មួយថាថ្ងៃនេះជាថ្ងៃកំណត់អាយុ18ឆ្នាំរបស់ស្រីតកូនឡុងនេះនាងចាំប្រកួតវិជ្ជាគុណរកស្វាមីឲ្យតែអ្នកណាអាចឡើងលើភ្នំវាយឈ្នះនាងមិនត្រឹមតែអាចយកនាងធ្វើជាប្រពន្ធទេថែមទាំងបានទទួលកម្ពីគុណនឹងមានពេជ្រកែកងនៅក្នុងភ្នំនោះទៀតអញ្ចឹងបានជាពួកអធិរាជហោទូននោះវាឡើងមកលើភ្នំចុងណានការពិតគឺព្រោះតែរឿងនឹងទេត្រូវកាលពីមុនលោកគ្រូខ្ញុំនឹងរៀបច្បងលីងមានគំនុំធំប៉ុនមហាមេឃបច្ឆិនចិនមិននឹងអាចឈោអបដៃមើលបណ្ដោយពួកជនទុច្ចរិតឡើងលើភ្នំចុងណានធ្វើបាបស្រីអាយុ18ឆ្នាំម្នាក់កើតនោះដូច្នេះខ្ញុំក៏បានដាក់សង្កត់គ្រប់សង្កត់ដើម្បីឲ្យគេយាមគ្រប់ទីកន្លែងមកកំឲ្យជន់ទុច្ចរិតឡើងទៅធ្វើបាបគេបានកូនគូជូនអ៊ំត្រូវនឹងបានហើយលោកអ៊ំគូខ្ញុំវាចាស់ពលថាគ្មានការជួបជុំឯណាដែលមិនបាយគ្នានោះទេកូនគូកូននៅទីនេះខំហាត់រៀនវិជ្ជាគុណណាពេលណាអ៊ំមានពេលទំនេរអ៊ំនឹងមកលេងនឹងក្មួយណាមិនមែនទេលោកអ៊ំគូខ្ញុំកូនគូឯងមានទុកកង្វល់អីហ៎ខ្ញុំចង់ទៅកោះថាហួយជាមួយលោកអ៊ំវិញថាម៉េចឯងចង់ត្រឡប់ទៅកោះថាហួយវិញត្រូវហើយណែឥឡូវចេះចុះលោកខ្ញុំសន្យាថាថ្ងៃក្រោយខ្ញុំឈប់បង្ករឿងទៀតហើយហើយខ្ញុំនឹងស្ដាប់សម្ដីអ៊ំនិងអ៊ំស្រីរហូតលោកអ៊ំអ៊ំនាំខ្ញុំត្រឡប់ទៅកោះថាហួយវិញទៅខ្ញុំពិតជាមិនចង់នៅបច្ឆិនចិនតែម្នាក់ឯងនោះទេលោកអ៊ំហើយធ្វើអញ្ចឹងមិនកើតអេកូនគួរកូនឯងប្រឹងហាត់វិជ្ជាគុណនៅកន្លែងនេះម្ដងសនសិនទៅចាំអ៊ំទៅដោះស្រាយជាមួយនឹងលោកអេសៃខើចាំដល់ពេលនោះគាត់ឈប់ខឹងអ៊ំនឹងមកយកឯងត្រឡប់ទៅកោះថាហួយវិញណាអញ្ចឹងហ៎ចុះបើសិនជាពួកគេមិនប្រកអធិស្ឋានខ្ញុំនោះក៏បញ្ឆោតពេកលោកតាខើគ្មានមូលហេតុអីដែលមិនលោកទៅឲ្យឯងនោះទេមួយយ៉ាងទៀតវិជ្ជាគុណរបស់បកឈិនចិនគឺជាវិជ្ជាគុណដែលត្រឹមត្រូវជាងគេនៅលើលោកនេះកូនគួរតាមប្រញ្ញានិងទេពកោសលរបស់កូនថ្ងៃក្រោយកូនប្រកាសជាអាចខ្លាយទៅជាអ្នកខ្លាំងប្រកែមិនខានលោកអ៊ំគូអ៊ំភ្លេចហើយថ្ងៃមុនពេលយើងឡើងលើភ្នំយើងមានដំណោះជាមួយនឹងអេសៃជើជីងឥឡូវឲ្យខ្ញុំធ្វើជាសិស្សរបស់គាត់ទៀតស្លាប់ហើយបើសិនជាអញ្ចឹងមែនគាត់ប្រកាសជាឆ្លៀតឱកាសនេះដើម្បីសងសឹកខ្ញុំហើយដល់ពេលនោះខ្ញុំពិតជាហេ
ប៉ាឈិនឈិនគឺជាប៉ាមួយដ៏ត្រឹមត្រូវកូនចៅរបស់គេមិនដាល់ធ្វើអីប្រទេសផ្ដាទេម្យ៉ាងទៀតមានលោកអៃសៃឈឿននៅកន្លែងនេះអំពិតជាដឹងចរិតរបស់គាត់ច្បាស់លាស់ណាគាត់ពិតជាការពារយុត្តិធម៌ឲ្យឯងកូនគូទុកចិត្តចុះប៉ុន្តែជូនដំណើររាប់ពាន់យោជន៍ក៏ត្រូវតែបែកគ្នាដែរកូនគូឡើងទៅលើភ្នំវិញទៅណែចាំឲ្យច្បាស់ណាត្រូវហាត់រៀនវិជ្ជាគុណឲ្យមែនទែនថ្ងៃក្រោយបើរៀនចេះដឹងត្រូវចូលបម្រើជាតិបម្រើប្រជារាស្ត្រដឹងទេបញ្ចឹងខ្ញុំដឹងទៅធ្វើយ៉ាងម៉េចហើយបើអញ្ចឹងអ៊ំសប្បាយចិត្តណាកូននៅឲ្យបានសុខណាលោកអ៊ំគូអ៊ំត្រូវប្រយ័ត្នខ្លួនណាលោកអ៊ំគូមិនព្រមឲ្យខ្ញុំត្រឡប់ទៅកោះថាហួរវិញសោះបែរជាប្រកល់ឲ្យខ្ញុំទៅឲ្យសេចក្ដីគ្រប់អស់នោះទៅវិញគាត់ដឹងថាវិជ្ជាគុណពួកអស់នោះអន់ហើយតានៅឲ្យខ្ញុំទៅហាត់ជាមួយពួកគេធ្វើអីទៀតទោះជាហាត់បានដោយពួកគេតែយ៉ាងម៉េចតើមានប្រយោជន៍ស្អីទៅវាគ្មានបានប្រយោជន៍ស្អីទេយាយគួរតើឯងនឹងរູ້ពីរឿងស្អីហ្នឹងអឺលោកគ្រូលោកគ្រូសួរឯងថាតើឯងរູ້ពីរឿងស្អីដែរអត់មានអីទេដល់ស្ងៀមគ្រូចង់និយាយជាមួយឯងហេតុអីបានឯងធ្វើអញ្ចឹងតាំងពីដើមមកខ្ញុំតែប៉ុណ្្នឹងលោកគ្រូដឹងដែរតាអាចចង្រៃយកឯងហ៊ានតបបាត់ផងឯងបើគ្រូមិនបដៅអីទេឯងមិនភៀកខ្លួននេះយ៉ាម៉េចឯងមិនសុខចិត្តទេគ្រូទៀះឯងមកកាភៀងទៀតក៏បានដែរលោកកុំស្មានថាធ្វើជាគ្រូខ្ញុំអាចវាយខ្ញុំផ្ទះក្តាស់បានតាមអំពើចិត្តនោះខ្ញុំមិនខ្លាចលោកទេដែលឆាតសូម្បីតែគ្រូក៏អាចចង់វាយដែរអាចចង់ស្លាប់ឯងអាដែលឆាតឯងនេះនៅតែមិនចប់ទៀតឯងឥឡូវឯងចុះចាញ់យើងហើយនៅថ្ងៃនេះឯងសំណាងហើយលោកគ្រូអមបានឲ្យកូនចៅទាំងអស់គ្នាទៅប្រជុំអាយនេះយើងលើកលែងឲ្យឯងម្ដងចុះឆាប់មកតាមយើងភ្លាមមកឯងចង់យ៉ាងម៉េចទៀតបើលោកនៅតែវាយខ្ញុំប្តេះផ្ដាស់អញ្ចឹងខ្ញុំឈប់យកលោកធ្វើជាគ្រូទៀតហើយបាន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 ហើយគ្រូអំប្រមោះកូនចៅជិះប្រកាសជាមានការអីសំខាន់ហើយយើងយល់ព្រមមកឯងចុះមកណែយើងប្រាប់ឯងណាតែទៀតកុំនិយាយរឿងអីប្រេះប្រាសោះណាឲ្យលឺហើយនៅមកខ្ញុំទើបតើបានទទួលសម្បត្តិដែលលោកព្រឹទ្ធាចារ្យឆាំងឈុននិងលោកអេសៃជីងជឺផ្ញើមកពីសំស៊ីពួកគាត់បាននិយាយថាមេបិសាចលីមកឈើសាហាវពិតជាពិបាកទប់ទល់ខ្លាំងណាស់ឥឡូវនេះខ្ញុំសម្រេចចិត្តថាព្រឹកស្អែកនឹងទៅជើហ៊ុនជាមួយនឹងព្រឹទ្ធាចារ្យអឺយ៉ាងនិងកូនចៅរបស់ប៉ាយើង10នាក់ទៀតដើម្បីរួមដៃគ្នាកម្ចាត់បិសាចលីមកឈើនេះហ៎ជឺភីងស្ម័គ្រចិត្តចុះពីលើភ្នំដើម្បីទៅកម្ចាត់បិសាចជឺភីងខ្ញុំបានពិភាក្សាជាមួយលោកគ្រូពូលោកគ្រូអំរួចហើយយើងនឹងទុកឯងនៅក្នុងវិមានហុងយ៉ាងនេះដើម្បីចំនួនតំណែងមេប៉ាក់លោកគ្រូឲ្យខ្ញុំទៅចំនួនតំណែងជាមេប៉ាក់ខ្ញុំខ្លាចតែគ្មានលទ្ធភាពទេជាភីង
លោកគ្រូពូរបស់ឯងបាននៅលើភ្នំនេះព្យាបាលរបួសតទៅទៀតបើឯងមានឧបសគ្គអីឯងអាចសួរគាត់បានតើលោកគ្រូជឿថាឯងប្រកាសជាអាចធ្វើបានណាបាទលោកគ្រូកូនសិស្សជឿជីងក៏ចង់ចុះទៅលើភ្នំជាមួយគ្រូអមលោកគ្រូទាំងអស់គ្នាដែរដើម្បីទៅកំចាត់បិសាចលីមកឈើជឿជីងយើងមានភារកិច្ចរឹតតែសំខាន់បកគល់ឯងឯងមិនបាច់ចុះទៅលើភ្នំជាមួយយើងទេភារកិច្ចសំខាន់ត្រូវហើយជឿជីងខ្ញុំបានសន្យានឹងអ្នកក្លាហានកូថានឹងបង្ហាត់វិជ្ជាគុណយើងគូឲ្យបានល្អដើម្បីកុំឲ្យគាត់មានការខកខានការហាត់គុណរបស់យើងគូនឹងមិនធ្វើអ្នកក្លាហានគូអស់សង្ឃឹមទេក្រោយពេលខ្ញុំចុះពីភ្នំឯងទទួលខុសត្រូវណាស់បាទលោកគ្រូអមយើងគូឲ្យមកណាបាទលោកគ្រូតាខ្ញុំនៅទីនេះហើយយេហេតុអីបានជាឯងមានរបបដល់ថ្នាក់ហ្នឹងហេតុអីអឺណាយើងគូឯងទៅសាកល្បងវិជ្ជាគុណជាមួយគេមែនទេនិយាយមកអឺជម្រាបប្រសាលោកគ្រូតាអមអញមិញនេះខ្ញុំសម្រាប់នៅជើងភ្នំតែនឹកឃើញសម្ដីរបស់លោកអមគូក៏និយាយថាវិជ្ជាគុណរបស់បច្ចិមចិនខ្លាំងប៉ុណ្ណាខ្ញុំក៏ខំហាត់ដល់អឺលោកអមគូឯងនិយាយត្រូវណាស់ចុះហេតុអីបានជាឯងរបស់ដល់ថ្នាក់ហ្នឹងអឺអោះមិននឹកស្មានថាពេលនោះមានឆ្កែឆ្កួតមួយមកពីក្រៅខ្នងខ្ញុំហើយចង់ខំហើយនឹងខ្ចាក់ខ្ញុំទៀតខ្ញុំខ្លាចរត់ភ្លាមមិននឹកស្មានថាផងជើងធ្លាក់ទៅក្នុងជ្រោះសំឡាងហើយដែលលោកគ្រូគាត់ទៅជួយតន់កុំអីនោះខ្ញុំមិននឹកជាមានគ្រោះថ្នាក់ប៉ុណ្ណាទេជឿជើងពិតជាមានរឿងបែបនេះមែនណាបាទរឿងអំបញ្ញបែបនេះសុទ្ធតែជារឿងពិតទាំងអស់ក្រោយពេលដែលខ្ញុំចុះពីលើភ្នំទៅឯងត្រូវតែបង្ហាត់វិជ្ជាគុណឈានចិនដល់យើងគូឲ្យចេះអស់ហើយត្រូវតែប្រាប់គេឲ្យខិតខំហាត់គុណផងដឹងទេសូមទទួលបញ្ជាយើងគូកាលពីមុនប្រុសតែខ្ញុំមានការធ្វេសប្រហែសបានបណ្ដោយអស់ឪពុកឯងធ្វើអ្វីតាមតែអំពើចិត្តបណ្ដាលឲ្យមានកំហុសធំយ៉ាងនេះពាក្យចាស់លោកពោលថាគ្រូតាំងតែងទៅសិស្សពូកែថ្ងៃក្រោយឯងនៅក្នុងបច្ឈិនចិនត្រូវតែព្យាយាមនឹងស្ដាប់បង្គាប់របស់លោកគ្រូឯងជានិច្ចឯងដាច់ខាត់មិនត្រូវខ្ជិលទេលឺហើយឬនៅបាទលោកគ្រូតាបើអញ្ចឹងមែនយើងអាចទុកចិត្តចុះពីភ្នំបានហើយអូយពុះអស់ហើយអេឯងខំធ្វើការអីខ្លាំងម្ល៉េះឥឡូវញ៉ាំបាយសិនទៅណាណែញ៉ាំអើខ្ញុំលួចទុកឲ្យឯងណាខ្ញុំសូមអរគុណហើយលោកបងបណ្ណៃទេអាចចង្រៃចៅជឿជីងយាយគួយយើងមិនឲ្យឯងមើងងាយបានជាដាច់ខាតអូណែណែយាយគួឯងពូអស់ឯងឆាប់អស់មកអើវ៉ាវណែណែណែឯងមើលមើលអខ្លះតូចខ្លះធំខ្លះវែងខ្លះខ្លីតើឯងចេះពូអស់ទេអណែយាយគួយើងកំពុងតែនិយាយជាមួយឯងណាណែយាយគួអាយលឺយើងនិយាយទេអ្ហ៎អាយខ្លងទេអ្ហ៎ហ៎យើងគួរអាយពូអូទុនដៃទុនជើងកំចាន់លេជាប់ហើយអ្ហ៎អីក៏អាយអត់មិនហ៎ហ៎
ចាំយើងប្រមូលបាយអីវិញណាណាណាស់ស៊ីយ៉ាឆាប់ស៊ីយ៉ាមកហូបថ្ងៃយ៉ាងនេះហើយមិនក៏ឲ្យមិនស៊ីចឹងហ៎មិនក៏មិនឆាប់ស៊ីទៅអកូនឯងចាំមើលថ្ងៃក្រោយទៀតតើឲ្យហ៊ានខឹងនឹងយើងទៀតទេហ៎អេសាច់បងសាច់បងឯងបាយនឹងមកហូបនេះខ្ញុំរៀបចំរួចហើយបងយកទៅវិញចុះយើងដឹងហើយបបោមើលដំបងសូមបីអ្នកទោះក៏ឲ្យយើងបម្រើវាដែរមិនដឹងជាគ្រូអ៊ំគិតយ៉ាងម៉េចទេណែអឡដថ្ងៃក្រោយឲ្យកុំខ្លាំងដៃពេកណាបើមិនអញ្ចឹងទេសូមបីតបីក៏ឲ្យមិនបានស៊ីផងអើយដូចសួរសួរបើឈឺនោមចឹងបបដល់ហើយអើយអឺណែណោមដាក់គ្រែយើងឲ្យឆាប់ទៅជួយភៀមមកណែណោមដាក់គ្រែយើងអាចចៅចង្រៃឯងនេះឲ្យយើងស៊ីបាយលេខដៃផងហ៎ឥឡូវយើងឲ្យឯងហិតទឹកនំយើងម្ដងចុះកន្លែងប្រែតនរោបែបនេះទោះបីជាយកគ្រែស្នាញ់មកសែងយើងក៏យើងមិនទៅវិញដែរយើងមិនទៅទេហ៎យើគោះយប់ជ្រៅស្មើណេះទៅហើយឯងនៅមានចិត្តដល់លេងទៀតហ៎ទីមួយគឺកាប់ចាស់ជាជីងកាប់តតអញយកក្បាលទីទីកាប់តលអញដាច់ជើងតតតែកម្លាំងលេងរួចអត់ទេឆានអញនេះអញលង្កជេរយើងតជេរលោកគ្រូចង់ឲ្យយើងទៅប្រាប់គ្រូមិនមិនទៅប្រាប់ទេខ្ញុំក៏លឺសិស្សច្បងថាលោកមេប៉ាក់និងលោកគ្រូពូជាមនុស្សចំសៀតដែរតើត្រូវការខ្ញុំប្រាប់លោកគ្រូពូទេចំសៀតយើងមិនបានថាលោកគ្រូមេប៉ាក់និងលោកគ្រូចំសៀតទេណាអេកាលពីមុនសិស្សច្បងថាឬក៏អត់ខ្ញុំមិនដឹងទេប៉ុន្តែអំបញ្ញមិញនេះគឺខ្ញុំលឺផ្ទាល់តជាខ្ញុំច្បាស់ណាអើយជឿថាអេសាច់ច្បងបាយមហូបខ្ញុំរៀបចំរួចហើយលបងអាចយកទៅបានហើយចូលមកទៀតអើយមានសិតអីប្រៅយើងហ៎ដើរទៅក្នុងព្រៀបបបាទលបងអើយអីនេះវ៉ាវបាយមហូបនេះដូចតែយើងចឹងដែរតើចប់ជាអយុធធម៌មែនអេណែសិស្សច្បងញ៉ាំហូបគេអស់អញ្ចឹងឲ្យគេញ៉ាំបាយទៅទេអូសំឡេងមែនអាយនេះសំឡេងធំហើយមានបាយស៊ីដូចយើងទាំងស្មានអត់សំឡេងបន្តិចទៀតអត់បាយស៊ីអាយប្រកាសជិះដឹងខ្លួនហើយអ្នកតោះអ្នកតោះមិនមែនជាមនុស្សទេមិនក៏សិស្សច្បងអក្រក់ចំពោះគេម្ល៉េះ
ហើយយ៉ាឥឡូវយើងមិនស៊ីបាយអីណាអាចបាច់ភាពផលអីយ៉ាឥឡូវនេះអាចទៅណេណាទៅណែយកកន្ត្រក3នេះមកតាមយើងភ្លាមមកឆាប់ដល់តាមយើងមកលោកមេប៉ាក់និងលោកគ្រូពូអត់មានហៅខ្ញុំធ្វើការនឹងទេតើយើងជិះសើចច្បងអីណាយើងហៅអាចធ្វើការឯងខ្ញុំធ្វើណែអើ3គ្រឿងអីមិនធ្វើពុតទៅស្លាប់ទេយកអស់វាស៊ីមិនបងអស់វាស៊ីអើព្រះអង្គម្ចាស់តូចណែអាយគ្រឿងឲ្យឈួតហើយកន្លែងនេះគ្មានផងម្ចាស់តូចអីទេគឺមានតែលោកអេសីយើងនេះណាអេផងម្ចាស់តូចតើបាទណាឈប់និយាយទៅណែនំព្រះនិយាយច្រើនហើយទៀតអ្ហ៎មិនក៏មិនស៊ីបាយទៅអ្ហ៎ចង់ឲ្យយើងបញ្ចុកឯងណាអ្ហ៎អេមិនបានច្អត់មានមហូបអញ្ចឹងកាលពីមុនក៏មិនមែនអាក្រក់ដល់ម្លឹងដែរណាមានបាយអពអេសីហើយនៅសាញ់ទៀតណាពួកឯងមិនចង់ស៊ីទេបើមិនចង់ស៊ីទេខ្ទេចទៅឲ្យសខានទៅហ៎អាយហ៊ានធ្វើបាបពួកយើងផងហ៎តើហើយមិនបាក់របស់ពួកឯងមកយ៉ាងម៉េចអ្ហ៎ហ៊ានយកគ្រូអស់មកបន្លាយយើងផងហ៎អាយមិនខ្លាចស្លាប់ទេអីយ៉ាទៅអីអូយអូយទៅបងបងអីណាចង់បាច់គេស្លាប់ហ៎យ៉ាងម៉េចពួកវាទាំង3នាក់នឹងមានទោសធ្ងន់ណាស់បើសិនជាយើងចង់វាយវាក៏បានដែរអាយបាច់ខាត់យើងឯងអីយ៉ាបងអីអីយ៉ាថាប់ជួខាត់ទៅទៅបងនោះគេបាច់ស្លាប់តើឡើងហ្នឹងហើយពួកឯងចង់ស្លាប់ណាស់ទៅតែយើងមិនចង់ឲ្យពួកឯងស្លាប់ភ្លាមទេមានពលទៅណែយើងមកវាយពួកឯងទៀតយើងមកវាយសបាយដៃណាស់តែយើងគួរមិនក៏ឲ្យមិនចេញមកចង់នៅជាមួយពួកវាអីអូពួកយើងចង់ខ្ញុំមិនចង់ស្លាប់ទេជួយពួកយើងផងទៅជួយយើងផងទៅអូពួកយើងចង់ទៅស្លាប់ទៅបាយក៏មិនចូលដែរណារបស់ព្រះអង្គចាស់ទៅអើលោកទាំង3ដកដល់នឹងពួកលោកទាំង3នៅចំណាំខ្ញុំបានទេអើអែងគឺខ្ញុំបានយកបាយនឹងមកហូបយកមកអ្នកទាំង3ញ៉ាំហើយអោះបាទបាទញ៉ាំហើយចំយកប្រសើរណាស់ណាកពោះឃ្លានផងអូនប្រុសហ่าអែងចំចិត្តល្អមែនណាមិនត្រឹមតែចិត្តល្អទេគឺដូចជាព្រះអញ្ចឹងមកណយធ្វើល្អពិតជាបានផលល្អថ្ងៃក្រោយឯងពិតជាមានគ្រួសារដ៏ល្អហើយមានទ្រព្យសម្បត្តិស្រុកដ៏មិនខានយ៉ាគេឲ្យស៊ីចេះតែស៊ីទៅអីក៏និយាយច្រើនម្លេះនិយាយច្រើនខុសច្រើនណាស៊ីទៅតើពួកលោកទាំង3មានឈ្មោះអីដែរអូកាលពីជាង10ឆ្នាំមុនពួកខ្ញុំលោក3ឈ្មោះសម្បើមណាខ្ញុំគឺជាស្ដេចក្រាញ់ម្នាក់ឈ្មោះសានភុងណែគាត់ម្នាក់នោះគឺជាសិស្សច្បងរបស់ខ្ញុំគាត់ជាមច្ចរាជទំលុះមេឃឈ្មោះធានហើយចំណែកលោកម្ចាស់ខណោះគាត់ជាលោកម្ចាស់ស្រុកដៃ1000ឈ្មោះជើងមានពូណាខ្ញុំបាទសូមគោរពចុះហេតុអីបានជាពួកលោកទាំង3ត្រូវអីសេះគម្រោះអស់នោះចាប់យកមកឃុំនៅក្នុងបច្ចិនចិនអញ្ចឹងអឺរឿងនេះបើនិយាយទៅវែងឆ្ងាយណាស់ពេលនោះគឺអើពេលនោះស្អីពួកខ្ញុំត្រូវមនុស្សអាក្រក់មកធ្វើបាបទេ
អីសេចក្ដីប្រុសអស់នោះដូចជាហួសហេតុពេកហើយពួកគេបានធ្វើបាបពួកលោកទាំង3បែបនេះនិយាយតែខ្ញុំដូចជាមាននិស្ស័យជាមួយនឹងពួកលោកណាតើពួកលោកទាំង3ស្គាល់ឪពុកខ្ញុំទេឪពុករបស់ខ្ញុំគឺគាត់ឈ្មោះយើងខាងណាតើពួកលោកស្គាល់ទេអាយ៉ាយើងខាងគឺជាឪពុករបស់ឯងអាយ៉ាចង់បានជាមុខរបស់គេដូចយើងខាងបែបបិទត្រូវហើយបើចុះប្រសើរណាស់សិស្សច្បងយើងមានអ្នកស្នងតម្លៃហើយពួកលោកពិតជាស្គាល់ឪពុកខ្ញុំឯណាហើយមិនត្រឹមតែស្គាល់ទេកាលពីមុនពួកខ្ញុំទាំង3នាក់បានបដូរស្លាប់រស់ជាមួយនឹងគាត់ទៀតណាតែស្ដាយណាស់គាត់ឥឡូវនឹងស្លាប់មុនពួកយើងទៅទៀតទាំងអស់គ្នានិយាយមកតើអ្នកណាជាអ្នកសម្លាប់ពួកខ្ញុំអូបងមកចាស់តូចកាពិតរឿងកាពិតបងមកចាស់តូចស្លាប់យ៉ាងវេទនាណាស់ណាពេលនោះបងមកចាស់តូចធ្វើការត្រឹមត្រូវបន្តែប៉ុណ្ណោះចិត្តល្អថែមទៀតណាអ្នកណាមួយក៏គេចូលចិត្តគាត់ដែរត្រូវហើយគាត់ជាមនុស្សខ្លាំងប្រកែកមានចិត្តទូលំទូលាយណាស់ប៉ុន្តែការងារមិនទាន់បានសម្រេចក៏ត្រូវគេយកច្រឡំគាត់ត្រឹមមនុស្សអាក្រក់ធ្វើបាបទាំងអស់គ្នានិយាយមកតែអ្នកណាជាអ្នកសម្លាប់ឪពុកខ្ញុំកាពិតប្រអមម្ចាស់តូចគាត់អេពេលនេះពួកយើងការពារខ្លួនឯងបានផងកុំឈឺឆ្អើររឿងក្នុងពិភពគុណនោះព្រឹទ្ធាចារ្យគុំនុំឪពុកធំប៉ុនមហាមេសូមលោកជឿអណិតដល់ខ្ញុំនិយាយប្រាប់ខ្ញុំមកតែអ្នកណាជាអ្នកសម្លាប់ឪពុកខ្ញុំសូមលោកជឿប្រាប់ខ្ញុំបន្តិចមកបានទេទុកដូចជាធ្វើបន់ចំពោះខ្ញុំទៅចុះខ្ញុំបាននឹងចង់ចាំជានិច្ចបានប្រាប់ឯងក៏បានដែរឯងដោះលែងយើងទៅ3នាក់សិនណាដោះលែងពួកលោកហ៎ត្រូវហើយឥឡូវនេះបងប្រុសឯងមើលបងប្រុសឯងឃើញស្រោបហើយគឺពិបាកណាស់ណាបើសិនជាឯងដោះលែងពួកយើងនឹងប្រាប់ឲ្យពីអាចកំបាំងនៅក្នុងនេះទាំងអស់ណាបានខ្ញុំនឹងរកមជ្ឈបាយដោះលែងអ្នកទាំង3ក៏ប៉ុន្តែដល់ពេលនោះអ្នកទាំង3ត្រូវប្រាប់ខ្ញុំណាតែអ្នកណាជាអ្នកសម្លាប់ពួកខ្ញុំបានមកណាក៏មកនឹងអេសេះច្បងមិនក៏មកយឺតម៉េះលោកបងមើលហូបទៅជាអស់ហើយណាហើយហត់កូនហត់ដល់ចុកចាក់ពេញខ្លួនអស់ហើយហើយត្រូវយកបាយពួកវាស៊ីទៀតហើយដេកមកភេទក៏មិនបានណាគួរឲ្យក្តៅក្រហាយហើយហើយរួចហើយខ្ញុំធ្វើការរួចអស់ហើយទៅងូតទឹកសិនងូតទឹករួចហើយទៅរកគេនិយាយគ្នាលេងសិនយើគួរឲ្យតែនេះដល់ទៅអើអស់មែនណាអស់ក៏ខ្ញុំពោះរួចទឹកក៏រែករួចអស់ហើយការងារស្អីក៏ខ្ញុំធ្វើរួចអស់ដែរសេចក្ដីបងយកបាយទៅឲ្យគេចុះណាខ្ញុំលាឯងទៅណាមានការអីហ្នឹងថ្ងៃនេះបើឯងទៅនៅអញ្ចឹងខ្ញុំនឹងយកបាយឯងឲ្យ3នាក់នោះស៊ីហើយណាណែសេចក្ដីបងការងារយកបាយឲ្យអ្នកទោសស៊ីតាំងពីមុនមកគឺសេចក្ដីបងជាអ្នកធ្វើថ្ងៃនេះមកឲ្យខ្ញុំធ្វើទៅវិញខ្ញុំជាសិស្សឈ្មោះរបស់ឯងតើខ្ញុំប្រាប់ឲ្យបានទេមិនមែនទេសិស្សច្បងនៅនិយាយច្រើនទៀតឲ្យហ៊ានប្រឆាំងនឹងបជាយើងផងឆាប់យកបាយទៅព្រៀបយកទៅក៏យកមិនក៏ចាំបាយស្រែកលោឡាឲ្យចូលធ្វើស្អីទៀតបើសិស្សច្បងមិនឲ្យសើខ្ញុំឲ្យខ្ញុំចូលទៅយ៉ាងម៉េចកើតហេសុំខ្លាយឯងអើយដល់លេងពួកយើងទៅត្រូវហើយលេងពួកយើងព្រាបមើលដល់លេងពួកលោកក៏បានដែរប៉ុន្តែពួកលោកត្រូវតែនិយាយប្រាប់ខ្ញុំអ្នកណាជាអ្នកសម្លាប់ឪពុកខ្ញុំអឺណែថប់សិនឯងត្រូវតែនាំយើងចាក់ចេញពីកន្លែងនេះពួកយើងនឹងនិយាយប្រាប់ឯងត្រូវហើយណែយើងបាននិយាយគ្នារួចអស់ហើយណាថាអ្នកទាំង3នឹងនិយាយប្រាប់ខ្ញុំថាអ្នកណាជាអ្នកសម្លាប់ឪពុកខ្ញុំបើមិនអញ្ចឹងខ្ញុំមិនដោះលែងអ្នកទាំង3ទេអ្នកទាំង3ចង់ផ្លាស់ប្ដូរគំនិតហ៎មិនមែនទេឯងដឹងស្រាប់ហើយកាលពីប្រសាជាជាងភៀបបាល់ខ្ញុំមិននឹងដឹងថាឯងមិនលែងល្បិចនោះអញ្ចឹងធ្វើមកខ្ញុំដឹងថាអ្នកទាំង3ព្រមនិយាយ
ងាយស្រួលទេឯងជួយនាំពួកយើងចាក់ចេញពីបាក់ឈិនចិននេះសិនទៅពួកយើងនឹងនិយាយប្រាប់ឯងថាអ្នកណាជាអ្នកសម្លាប់ពួកឯងបានម៉ាត់ណាក៏ម៉ាត់ហ្នឹងតែច្បងពីបងពីបងភ្លើងឆេះនៅក្នុងភ្លើងឆេះនៅខាងក្នុងត្រឹមមិនដូចជាហេតុអីទេស្រាប់តែក្នុងនោះមានភ្លើងឆេះអាឡាក់គេយ៉ាងម៉េចអាឡាក់ចេះតែច្បងទៅពីទៅហាក់គ្នាគ្នាមកជួយគ្រលប់ភ្លើងទៅចាំខ្ញុំចូលទៅទុកស្កាត់ហ្នឹងក៏បាច់ឆេះខ្លាំងពេកអូហ្នឹងតែមិនលឺកាត់ទៅមកទៀតលឿនទៅលឿនទៅដែរអូទៅតាមភ្លើងដែរផ្លូវនេះគឺផ្លូវកាត់ចុះពីលើភ្នំទៅអ្នកទាំងបីដើរតាមផ្លូវតូចនេះទៅនឹងអាចចាក់ចេញលោកគុំចំណានបានណាអូនប្រុសហ่าខ្ញុំសូមអរគុណអូនហើយអូនឲ្យធ្វើល្អប្រកបជាបានអូនណាចាប់ទៅដល់ទៅអេណ៎ៗៗៗខ្ញុំលើទាំងបីមិនទាន់ប្រាប់ខ្ញុំផងវាសួរពីស្ត្រីសម្រាប់ឪពុកវាណាជាណ៎ណាស់អូនប្រុសខ្ញុំប្រាប់ឯងតាមត្រង់ចុះទោះបីជាឯងនឹងធ្វើស្ត្រីសម្រាប់ឪពុកឯងជាណាក៏ឯងមិនអាចចូលទៅបានដែរមិនអញ្ចឹងអីយ៉ាអស់ប្អូនណាឥឡូវយើងប្រាប់ឲ្យទៅចុះណាអ្នកដែលសម្រាប់ឪពុកឯងនោះគឺមានវិជ្ជាគុណខ្លាំងណាស់ណាហ្នឹងហើយបើយើងនិយាយប្រាប់ឯងដូចជាឲ្យទៅស្លាប់អញ្ចឹងណាត្រូវឲ្យគុំទៅរស់ក្តីស្លាប់អីណាពួកលោកមិនព្រមនិយាយចាំមើលចាំមើលខ្ញុំស្រែកមួយម៉ាត់តើរត់រួចទេអីយ៉ាតែអ្នកប្អូនណាគុំស្រែកព្រិះព្រះឲ្យសោះណាបើអញ្ចឹងថានិយាយមកពួកខ្ញុំមិនមែនមិនចង់និយាយទេប៉ុន្តែខ្ញុំខ្លាចនិយាយទៅសត្រូវរបស់ឯងគេមកសម្លាប់ខ្ញុំបបិទមាត់ណាសត្រូវដែលសម្លាប់ពួកខ្ញុំពិតជាប្រកែណាស់ទៅហើយយ៉ាគឺប្រកបអញ្ចឹងមែនណាសត្រូវរបស់ឯងគេប្រកែណាអរៈខំកើតមិនពឹសខាងលិចស្ដាច់ខាងត្បូងស្មុំខាងជើងសុទ្ធតែជារៀបបង្ហាត់វិជាគុណគេណាត្រូវហើយត្រូវហើយគឺឈ្មោះរបស់ពួកគេនោះល្អណាស់អ្នកណាក៏គោរពពួកគេទាំងអស់នោះដែរបើមិនជាឯងចង់សម្លាប់គេគឺដូចជាប្រឆាំងនឹងពិភពគុណអញ្ចឹងណាស់ហើយកុំឲ្យផងអីទាំងបីអ្នកចង់និយាយអំពីពួកឆេងនិងពួកយុវពីអ្នកប្រតិប្រពន្ធហ្នឹងមែនទេណាស់ឯងនិយាយដល់ខ្លួនឯងទេណាពួកខ្ញុំអត់បាននិយាយទេត្រូវហើយប្រកបអញ្ចឹងហើយពេទ្យពួកគេមែនទេពេទ្យពួកគេសម្លាប់ពួកខ្ញុំមែនទេអីយ៉ាទោះបីជាមែនក៏ដោយមិនមែនក៏ដោយឯងមិនត្រូវទៅសងសឹកនឹងគេទេបើឯងចង់ស្លាប់ឯងទៅសងសឹកទៅអ្នកទាំងបីមិនខកខ្ញុំទេពួកឆេងនឹងប្រពន្ធរបស់គាត់ជាមនុស្សល្អណាស់ពួកគេមិនសម្លាប់មនុស្សដែលផ្ដាស់ទេនិយាយក៏ខកខ្ញុំទៀតដែរអើអីស្លាប់ហើយប្អូនប្រុសហ่าមនុស្សយើងមិនអាចវាយតម្លៃពីសម្បកក្រៅបានទេគិតតែមើលបាក់ឆេងចិនក៏ជាបាក់ត្រឹមត្រូវដែរហេតុអីក៏ឲ្យសេកម្រុះអស់នឹងវាចិត្តអត់ស្រុកខ្លាំងម្ល៉េះត្រូវហើយគេឈ្មោះរបស់ពួកវានោះគឺល្អមែនណាតែឯសេចក្ដីគម្រោះអស់នេះគឺថោកជាខ្លាំងណាស់ណាអើបងអូនណាជឿខ្ញុំទៅប្រយ័ត្នចាញ់បោកវាណាអញ្ចឹងតើបាច់ជាវាធ្វើបែបនេះចំពោះខ្ញុំកាពិតក៏វាសម្លាប់ពួកខ្ញុំសោះណែបងអូនណាឲ្យមិនអីទេណែបងអូនប្រុសគុណបងរបស់ឯងថ្ងៃក្រោយចាំពួកខ្ញុំសងគុណឯងវិញណាខ្ញុំលាសិនណាតោះពួកយើងទៅអេណែណែបោកលឿនតិចទៅមើលវិញអូលឿនមកបងបងស្អាតតិចមើលអីចំមិនដបងអើយតាលោកគ្រូមកប្រយ័ត្នស្លាប់ទាំងអស់គ្នាណាអូនេះលោកគ្រូមកអូលឿនតិចមកអូលឿនលោកគ្រូពួកឯងទាំងអស់គ្នានេះចង់មកសៀតមែនហើយយាមអ្នកទោសទាំង3នាក់ឲ្យវារត់រួចជិងទូបើលោកគ្រូនៅពេលដែលភ្លើងឆេះក្រែងឯងយកបាយមកឲ្យអ្នកទោសហេតុអីបានជាវារត់រួចអូលោកគ្រូអឺពេលនោះខ្ញុំអោះគឺអញ្ចឹងតាអបាញ់មិញសាច់ច្បងក៏រៀបចំយកបាយទឹកទៅឲ្យស្រាប់តែគាត់ឈឺគាត់ក៏ប្រើឲ្យខ្ញុំយកទៅជំនួសគាត់
ខ្ញុំចូលមកដល់កន្លែងនេះស្រាប់តែឃើញភ្លើងឆេះតែម្ដងហើយខ្ញុំនឹងសិស្សច្បងទាំងអស់គ្នាគិតទៅនាំគ្នាពលត់ភ្លើងដូច្នេះហើយបានជាអត់ឃើញអ្នកទោសទាំងអស់នោះឆ្លៀតពេលរត់មកពីខ្ញុំប្រហែលពេកអសូមលោកគ្រូមេត្តាអភ័យទោសណាអាលោកគ្រូអ่ะខ្ញុំមើលបានកូនសៅនេះណាហើយឃើញនៅសូមបីតែកូនសៅក៏ធ្វើជុះដែរចំជាចំមកទៀតមែនវាទាំងបីត្រូវបានលោកគ្រូបំផ្លាញវិជ្ជាគុណវាចោលហើយទោះបីជាវាចាញ់ទៅក៏វាមិនអាចធ្វើអីបានដែរជិងទូបាទលោកគ្រូហើយចាប់ទៅសម្អាតកន្លែងនេះហើយរៀបចំឃ្លាំងស្បៀងឲ្យស្រួលបួលដែរបាទលោកគ្រូឆាប់ចេញទៅបើក៏មិនឆាប់ចេញទៅយើងគួរព្រឹកស្អែកនេះឯងត្រូវទៅជួបយើងណាមានការអីថ្ងៃមុនឯងបានប្រាប់មេបាក់ថាយើងមិនបានបង្ហាត់វិជ្ជាគុណឯងទេចាប់ពីស្អែកនេះតទៅយើងត្រូវបង្រៀនវិជ្ជាចិត្តសាស្ត្របាក់ឈិនចិនឲ្យឯងតើឯងពេញចិត្តទេពុកសូមនិយាយនឹងពុកជួយខ្ញុំផងឲ្យខ្ញុំផាត់វិជ្ជាគុណឲ្យប្រកាយជាងគេដើម្បីសងសឹកជួយពុកវិជ្ជាគុណរបស់បាក់ឈៀនចិនយើងគឺបែងចែកខាងក្នុងហើយនិងខាងក្រៅស្ដាប់សិលដំបងរកជីបចោ9ជីបចោ9តាក់ទងគ្នាអារម្មណ៍ភ្លឺស្វាងជីបចោដើរស្រួលកំឡុងចាញ់ពីបាតជើងហាចម្លែកមែនតាំងពីមុនមកអីសេកំរក់នេះស្អប់ខ្ញុំណាស់ហាត់អីក៏ស្រាប់តែបង្រៀនខ្ញុំពីវិជ្ជាចិត្តសាស្ត្រអញ្ចឹងយីឬមួយក៏វាបង្រៀនឲ្យខ្ញុំអានខុសនិងអាចធ្វើបាបខ្ញុំអេតែច្បងហ៎យ៉ាងម៉េចមានការអីហ្នឹងអូអត់អីទេខ្ញុំអានមេសុតចិត្តសាស្ត្រស្រាប់តែភ្លេចមកកន្លែងខ្ញុំចង់សួរសាច់បងបន្តិចតើបានទេលោកបងចាំឬក៏អត់មានអីកប៉ិចកប៉ុងតាសួរមកចុះណែតាំងសិលដំបងរកជីបចោ9ជីបចោ9តាក់ទងគ្នាអារម្មណ៍ភ្លឺស្វាងបន្តមកទៀតគឺស្អីជីបចោដើរស្រួលគឺផ្ដុំចេញពីបាតជើងហើយរំសាយចេញទៅពេញខ្លួនប្រាណទាំងអស់អូណែនៅសំមាត់ទៀតកំឡុងធៀបបាត់បណ្ដាមណ្ដាណែឃ្លាទី2ជាស្អីអឺសោមាសបាត់ហើយបញ្ញាប់បោក្រោយណានៅផ្លេអាទិត្យទេអស់ហើយអស់ហើយអរគុណណាស់សិស្សច្បងមិនគួរសមនេះហ៎មើលទៅមេសោតនេះមិនមែនខ្លាំងខ្លាចទេខ្ញុំប្រហែលជាយល់ចំលើគាត់ណា